និយាយជាមួយខ្ញុំវិញអាចនិយាយជាមួយអ្នកណាទេនៅបន្ទប់នេះមានអ្នកណាមកក្រាស់ជាងនាងអាចទៀតនោះអ្នកដែរបរំចាំងមិនហើយជីវិតហើដាក់ជ្រុលនឿបមិនរួចរៀងធីងធងបាក់កុកតែងតែប្រាប់ថាបើកូនដើរតាមរុយកូនរមែងជួបនៅលាមមួកហើយបើកូនដើរតាមខ្មុំកូនរមែងជួបនៅលំអងផ្កាបាក់តែបើកូនបានដើរតាមអ្នកផឹកស្រានោះវារមែងបានមកធ្លាក់ភ្នែកអញ្ចឹងអូចាក់អាណាគេលួយអខោនពូឡាយឲ្យពូទៅអាណាលួយអើយអាណាអញពូនឹងហើយអាណាលួយទៀតណាពូចាក់ឯណាពូធ្វើអញ្ចឹងទៅពិបាកមើលណាដូចស្ដឹងដឹងដូចស្អីទេអើយអាយកុំស្រែកទេអាស្រែអាយស្រែចាំមកពូខ្ញុំជិះមិនជិះមិនធ្វើឲ្យយើងនឹងបើមិនស្មានយើងទេយើងនឹងស៊ីអីឲ្យខ្ទេចកុំស៊ីអីបើមិនឲ្យស៊ីទេអញលិតលិតអានឹងបានយូរលិតកុំលិតអីខាងមួយទឹកមួយទឹកហឹងអើខាងមួយទឹកមួយទឹកឲ្យតែស្អាតប៉ុណ្ណេះជូជូធំហូបឥឡូវបើយើងមិនស្លាញ់អីអីចង់យ៉ាងម៉េចចាស់បើមិនស្លាញ់ទេយើងនឹងស៊ីអីយើងមិនស្លាញ់អីទេអញមកស្រែកស្លាញ់ទៅទេស្លាញ់ទៅសំបងបើមិនស្លាញ់ទេយើងនឹងរំលោភឯងទេកុំរំលោភខ្ញុំអីរំលោភថាកុំអីយើងនឹងរំលោភប្រាប់ថាកុំអីយើងនឹងរំលោភឯងខ្ញុំកើតអីអូអរិអំលោភឯងអត់ទេអំលោភឯងរំលោភទៅអំលោភឯងហេតុអីបើអំលោភកុំលោភដែរអញក៏ខាតឯងដែរអត់ទេខ្ញុំជាចាំឯដានអីស៊ីនេះតែស៊ីបាយអាស៊ីបាយហ្នឹងដានអីស៊ីស៊ីបាយបាយស៊ីមិនស៊ីបាយស៊ីបាយអីស៊ីបាយវាមិនដៃគេកាត់អីតែគេយកស្អីក៏ធ្វើបាយកអារងកោឯណាយកអត់ស៊ីកោតែស៊ីបាយអាស៊ីបាយប៉ុន្តែមិនមានកោចាប់ពីកោទៅបានបានបាយហេងកោរំបាវបាវនៅណាបាបាវនៅណាបាវនៅទីអាចាំមើលមើលអើយណាក្តាប់មិនទៅបោះស៊ីព្រឹកបានហើយអូមិនបាច់ចិត្តមិនខ្វល់អាបងអូនអ៊ុំអើអើហែគាត់ជិះច្រឡំឆ្លាមដល់ប្រមីសអើមុខនេះប្រុងមកបោកទៀតហើយនេះឃើញតែត្រឹមកក៏ដឹងថាមិនម៉ាយដែរទៅពិតជាកំពូលអ្នកទាយហ្មងឃើញតែត្រឹមកឡើងលើសោះដឹងថាម៉ាយរំអោយមើលអីផ្សេងទៀតនឹងដឹងមិនទៅ